Noite na Pão! Ta mình trên châu cô với mình té nhau miền tôi pê cho chị Yết à tôi sẽ sát bát sang ấy nè à ê đi trẻ hay đó hãy thôn mà chìm hiên tôi mà chìm hiên chẳng ờ mà bị xây tịch kịch cho sao đây nghe mình hả mày bán tiện tông xây tịch kịch với mình thay bán tiện tông mấy មកពីខ្ញុំចូលមានលុយហ្នឹងបានខ្ញុំធ្វើនធំបានមកចំហៀងចាប់ខ្ញុំធ្វើលុយបានច្រើនខ្ញុំនឹងធ្វើវាឲ្យធំស្មើគ្នាហ្មងតែខ្ញុំមិននិតមិញឯងដោះមិញឯងទូចមកចំហៀងធំមកចំហៀងចឹងនេះមិញកាត់ជំងឺមហារីកមែនណាអឺកាត់មហារីកឈួតយកស្អីធ្វើដោះដែរហ្នឹងណាមិញធ្វើដោះតាំងពីចំនួនមិញនៅប៉ុនមួយឯងម៉េះហ៎តែឡើងពុកសំលុយសំលុយនឹងបានធ្វើមិញហៀងទៀតហើយផឹងតាណាមិញហើយមិញស្លាប់ស្អីកន្សែងឯហ្នឹងអើយដូចជានឹងផងដូចជានឹងផងតើអូនសូសូតិចបងធ្វើការឲ្យលែកលើហើយតើប៉ាទៅណាអើប៉ាធ្វើការអត់ទេទៅណាអូនលោកអូនកុំឲ្យប្រងតាមម៉ាក់តាមប៉ាអញ្ចឹងរហូតដល់អីអត់ប្រងឲ្យទៅធ្វើការសោះហ្មងតើអត់ឲ្យទៅធ្វើការតើប៉ាម៉ាក់មានលុយណាទិញម្ហូបឲ្យខ្លួនឯងញ៉ាំហាម៉ាក់សួរសិនហេទៅណាប៉ាធ្វើការឥឡូវចេះវិញណាឥឡូវកូនឯងលេបពួនមួយប៉ាចាញ់មួយពួនតាំងតាំងលេនេះពួនបាត់ពួនអញ្ចឹងកូនឯងចូលពួនទៅចាំពេលប៉ាហៅកូនចាំកូនចេញមកហើយប៉ាស្គប់ហប់ញ៉ាំញ៉ែលេបពួនចូលចូលទៅតោះចូលចាំប៉ាហៅអញ្ចឹងណាចូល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 ចិត្តហ្មងចូលចិត្តចូលចិត្តចូលឲ្យបាំងមុខកូនឯងអឺកូនម៉ាក់អាឆ្លាតណាអូនកូនម៉ាក់ឆ្លាតណាតោះអូនកូនញ៉ឹងមកយាយកូនតាទៀតហើយប៉ាយនឹងពួនហ្មងហ្នឹងពួនហ្នឹងអើអូនណាកូនបាក់អើប៉ាកូនចាំយូរម៉េះណាកូនគ្រប់កូនគូគ្រប់កូនអញ្ញាកូនញ៉ឹងធំហុកគ្រប់ប៉ដែរដូចជានឹងផងដូចជានឹងផងណែហើយជឿអញមានស្ទួយវាទៅមុនស្ទួយអញណាគ្រាន់តែស្ទួយភ្លាមបោះវឹបលើកឡើងមកលើជាប់សេះស្អាតមួយបាត់វាមិនដែលឡាអានេះក៏ហក់ទាំងរួមហ្មងអញជឿទេអញនិយាយមែនណាអូវ៉ាយកុំហក់ពេលណានេះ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 ស្ទូចនេះនេះនេះឃើញឃើញអត់ឃើញអាទៅវិញស្ទូចណាហ្នឹងហើយសាក់មើលអាណាមកផោតស្អាតដែរអាអូមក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 ឃើញឃើញណែឃើញស្អាតដែរណែឃើ
ញ៉េអត់អត់ស្អាតមែនអឺអានេះនិយាយមែនអញមើលស្កាថ្ងៃគឺតែឯងហើយប៉ុណ្ណឹងឯងលើកហើយអីទៅចាប់ចាប់ចាប់បើអីបើអីបើអីគេស្អាតអីគេអីគេស្អាតមកអុយអីមកដូចជានឹងផងហើយលេងចាក់ថ្នាំមួយគេណាហើយនេះថ្នាំយូទៅលេបពួកឯងគាត់យកទៅដល់ផ្ទះលេបមួយថ្ងៃ3ដងតែលេបតែ2ថ្ងៃដូចជាហ្មងថ្នាំហ្នឹងបាទអ្នកគ្រូតែអ្នកគ្រូសាក់គិតមើលថាអ្នកគ្រូមានផ្លេចអីនៅក្នុងខ្លួនខ្ញុំអត់ផ្លេចផ្លេចខ្ញុំដូចអត់មានផ្លេចអីផងអូអ្នកឃើញហើយខ្ញុំឲ្យចាំតែផ្លេចយកលុយមែនទេមកឲ្យលុយមកលុយអ្នកគ្រូអាលុយថ្លៃថ្នាំខ្ញុំនឹងឲ្យហើយតែអ្នកគ្រូឯងគិតមើលថាមានផ្លេចអីនឹងខ្លួនខ្ញុំអត់ផ្លេចផ្លេចខ្ញុំដូចអត់មានផ្លេចអីផងនឹងជិះផ្លេចស្អីនេះខ្ញុំដាក់មានផ្លេចរបស់អីទេច្បាស់ហើយនេះអុយអុយខ្ញុំសុំទោសហើយខ្ញុំភ្លេចឲ្យឆឹងមិញខ្ញុំឡើយបញ្ញាពេកមកខ្ញុំជួយអុយបលាលុយអាទូសាប់ហ្នឹងហើយជិះនឹងផងដូចជិះនឹងផងហើយលោកមករកខ្ញុំហ្នឹងចង់ខ្ញុំម៉ាក់មើលពីអីដែរហ្នឹងអូខ្ញុំចង់ឲ្យលោកគ្រូជួយមើលរឿងចំណូលរបស់ខ្ញុំមករយៈនេះក្រុមហ៊ុនរបស់ខ្ញុំរកចំណូលមិនបានសោះហ្មងគ្រូហើយហើយខាតបង់លុយដុល្លាររាប់ម៉ឺនរាប់លានដល់មកពីអីលោកគ្រូតាមម៉ាក់មើលខ្សែជីវិតណែលោកចាប់ពីខែក្រោយទៅរិស័យងើបឡើងវិញហើយណាឡើងហើយដឹងតរស៊ីមានបានហ្មងមែនទេលោកគ្រូមែនណែឥឡូវនេះណាម៉ាក់ហើយហើយតនិបអូអញ្ចឹងលោកគ្រូខ្ញុំត្រូវដាក់តនិបប្រមាណដែរលោកគ្រូគ្រូបកកែស័ក្តិសិទ្ធមិនយកច្រើនទេតនិបនោះ1000ដុល្លារច្រើនមែនលោកគ្រូចង់រកស៊ីមានបានអត់ចុះខ្ញុំសុំទានគេម្ដងបានតែ100រៀលហើយមានលុយណាស់ដាក់ឲ្យគ្រូ1000ដុល្លារដូចជានឹងផងដូចជានឹងផង
លោកគ្រូពេទ្យគូត្រាក់ខ្ញុំមិនដៃអឺនេះជំងឺហូសឈាមច្រើនណាស់ត្រូវការឈាមជាបន្ទាន់បើមិនចឹងទេមិនសឹកគ្រោះទេលោកគ្រូពេទ្យបងឈាមខ្ញុំទៅឈាមខ្ញុំឈាមប្រភេទអូចាំខ្ញុំប្រឹកម៉ាស៊ីនណាអូនអូនកុំងាប់ណាអូនអត់អីទេខ្ញុំក៏ថារីជាមួយគ្នាសង្ឃឹមទេហាមិនចឹងលោកគ្រូប៉ែតគេថាបញ្ចូលឈាមឲ្យរស់វិញហ៎បើអ្នកជំងឺបញ្ចូលឈាមលោកក៏ស្លាប់ដែរមិនអូនស្លាប់ចឹងលោកគ្រូហេតុអីមកពីឈាមលោកមានផ្ទុកមេរោគអេនអេនណាដូចជានឹងបងបាទជំរាបសួរសួរកូនប៉ែតណែតើបងអូនចេះតែមិនដឹងខ្លួនហើយសេចស្លាំងសបើមណែខ្ញុំចេះតែក្តៅក្នុងខ្លួនលោកគ្រូប៉ែតខ្លួនណាបើក្តៅខ្លួនត្រូវថាប្រាថ្នាបញ្ចុះកម្ដៅសិនណាហើយចង់ស្គួនចេះមានបទកម្មជាមួយឆ្នាំអីអត់ទេគឺធ្លាប់ធ្លាប់បាទឆ្នាំប្រភេទអីដែរឬក៏ឆ្នាំអីដែរអឺដូចជាស្អីជាអូខេឥឡូវចេះឆ្នាំប្រភេទនេះមែនមែនទេមែនណាបញ្ចុះប្រភេទនេះលឿងក៏មែនដែរក៏មែនដែរណាហើយចុះប្រភេទនេះអានឹងធ្លាប់ជួបតែអត់ធ្លាប់ឃើញណាធ្លាប់ជួបតែធ្លាប់ឃើញមិញអត់ដែរលេបឬក៏អត់ដែរជួបអត់ដែរបានជួបតែបានលេបជួបបានប្រតិកម្មមួយនឹងអត់ទេអត់ទេអញ្ចឹងនេះគួរអានឹងស្កសហ្នឹងទេថ្នាំអានឹងក៏អត់ធ្លាប់ជួបវិញណាអញ្ចឹងជួយប្រាប់ប្រភេទច្បាស់តិចថាថាប្រភេទអីអាសអាសឥឡូវផ្ដើមដល់អាសអីឬក៏ពណ៌អីឬក៏សបកពណ៌អីជួយប្រាប់តិចមើលសប្រាប់ឲ្យច្បាស់អាសអង្លើអាសអីអេអាអាស្ពីរីនអូខ្ញុំនឹកឃើញហើយអង្ទីងដូចជានឹងវងដូចជានឹងផង